តើអ្នកធ្លាប់មានអារម្មណ៍ថាខ្លួនឯងគ្មានតម្លៃដែរឬទេតើអ្នកធ្លាប់ប្រៀបធៀបជីវិតរបស់ខ្លួនជាមួយអ្នកដទៃហើយមានអារម្មណ៍ថាពួកគេទាំងអស់គ្នាដើរលឿនជាងអ្នកខណៈដែលអ្នកនៅតែឈរនៅកន្លែងដដែលដែរឬទេបើអ្នកធ្លាប់មានអារម្មណ៍បែបនេះសូមដឹងថាអ្នកមិនមែននៅម្នាក់ឯងឡើយ មានមនុស្សរាប់លានអ្នកនៅលើពិភពលោកកំពុងញញឹមនៅខាងក្រៅប៉ុន្តែនៅខាងក្នុងពួកគេកំពុងប្រយុទ្ធជាមួយការសង្ស័យលើខ្លួនឯងពួកគេខ្លាចថាខ្លួនមិនល្អគ្រប់គ្រាន់ខ្លាចថាខ្លួនមិនឆ្លាតគ្រប់គ្រាន់មិនស្អាតគ្រប់គ្រាន់មិនមានសមត្ថភាពគ្រប់គ្រាន់ប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រាប់អ្នកនៅរឿងមួយ អ្នកមិនមែនជាមនុស្សដែលគ្មានតម្លៃទេ អ្នកគ្រាន់តែមិនទាន់ឃើញតម្លៃរបស់ខ្លួនឯងប៉ុណ្ណោះផ្កាមិនរីកក្នុងថ្ងៃតែមួយទេ ដើមឈើធំធំក៏មិនអាចលូតលាស់បានក្នុងមួយយប់ដែរមនុស្សជោគជ័យទាំងអស់ក៏ធ្លាប់មានថ្ងៃដែលពួកគេសង្ស័យលើខ្លួនឯងដូចគ្នា ភាពខុសគ្នាគឺពួកគេមិនបោះបង់ខ្លួនឯងទេ ពេលខ្លះជីវិតមិនឲ្យអ្វីដែលយើងចង់បានភ្លាមភ្លាមៗឡើយមិនមែនព្រោះយើងមិនសមនឹងទទួលវាទេ តែព្រោះជីវិតកំពុងបង្រៀនយើងឲ្យរឹងមាំគ្រប់គ្រាន់មុននឹងទទួលបានវា ស្រមៃថាមានកូនឥន្ទ្រីមួយក្បាល វាកើតនៅលើច្រាំងភ្នំខ្ពស់នៅថ្ងៃដែលវាត្រូវរៀនហោះម្ដាយរបស់វាមិនបានលើកវាហោះឡើយផ្ទុយទៅវិញម្ដាយរុញវាចេញពីសម្បុក ក្នុងពេលធ្លាក់ចុះវាភ័យខ្លាចខ្លាំងណាស់វាគិតថាវានឹងស្លាប់ប៉ុន្តែនៅពេលដែលវាបើកស្លាប់ជាលើកដំបូងវាទើបដឹងថាខ្លួនឯងអាចហោះបាន មនុស្សយើងក៏ដូចគ្នា ពេលខ្លះការលំបាកមិនមែនមកបំផ្លាញយើងទេ វាមកដើម្បីឲ្យយើងរកឃើញសមត្ថភាពដែលលាក់ខ្លួននៅខាងក្នុង បញ្ហាធំបំផុតមិនមែនជាការបរាជ័យឡើយ បញ្ហាធំបំផុតគឺការដែលយើងជឿថាខ្លួនឯងគ្មានសមត្ថភាព មនុស្សជាច្រើនបោះបង់ក្តីស្រមៃមិនមែនព្រោះពួកគេមិនអាចធ្វើបានទេ តែព្រោះពួកគេជឿថាខ្លួនមិនអាចធ្វើបាន នោះហើយជាគ្រោះថ្នាក់បំផុត ពាក្យអវិជ្ជមានដែលយើងនិយាយដាក់ខ្លួនឯងរាល់ថ្ងៃគឺដូចជាថ្នាំពុលយឺតយឺតខ្ញុំមិនពូកែទេខ្ញុំមិនស្អាតទេខ្ញុំមិនឆ្លាតទេខ្ញុំមិនអាចជោគជ័យទេ ពាក្យទាំងនេះបន្តិចម្ដងបន្តិចនឹងក្លាយជាជំនឿហើយជំនឿនឹងក្លាយជាការពិតដែលយើងរស់នៅជាមួយប៉ុន្តែបើអ្នកផ្លាស់ប្ដូរពាក្យទាំងនោះវិញខ្ញុំកំពុងរៀនខ្ញុំកំពុងអភិវឌ្ឍខ្ញុំប្រសើរជាងម្សិលមិញខ្ញុំមិនទាន់ជោគជ័យប៉ុន្តែខ្ញុំមិនឈប់ដើរជីវិតរបស់អ្នកនឹងចាប់ផ្ដើមផ្លាស់ប្ដូរមិនមែនព្រោះពិភពលោកផ្លាស់ប្ដូរទេប៉ុន្តែព្រោះវិធីដែលអ្នកមើលខ្លួនឯងបានផ្លាស់ប្ដូរចូលចាំថាព្រះអាទិត្យមិនភ្លឺពេញមួយថ្ងៃទេព្រះច័ន្ទក៏មិនពេញមួយខែដែររដូវកាលក៏ផ្លាស់ប្ដូរដូច្នេះជីវិតរបស់អ្នកក៏នឹងផ្លាស់ប្ដូរដែរកុំសម្រេចថាខ្លួនឯងបរាជ័យព្រោះតែថ្ងៃអាក្រក់មួយកុំស្អប់ខ្លួនឯងព្រោះតែកំហុសមួយកុំបោះបង់អនាគតទាំងមូលព្រោះតែបរាជ័យមួយលើក មនុស្សដែលមានតម្លៃមិនមែនជាមនុស្សដែលមិនធ្លាប់ដួលទេប៉ុន្តែជាមនុស្សដែលរាល់ពេលដួលគេនៅតែក្រោកឈរឡើងវិញ ថ្ងៃណាដែលអ្នកនៅតែដកដង្ហើមថ្ងៃនោះនៅតែមានឱកាសចាប់ផ្ដើមសារជាថ្មីដូច្នេះចាប់ពីថ្ងៃនេះទៅឈប់មើលងាយខ្លួនឯងឈប់ប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃឈប់សួរថាហេតុអ្វីខ្ញុំមិនដូចគេ ហើយចាប់ផ្ដើមសួរថាតើថ្ងៃនេះខ្ញុំអាចប្រសើរជាងម្សិលមិញបន្តិចបានទេ សំណួរតូចមួយនេះអាចផ្លាស់ប្ដូរជីវិតរបស់អ្នកបាន កុំប្រៀបធៀបជីវិតរបស់អ្នកជាមួយអ្នកដទៃតើអ្នកធ្លាប់បើកបណ្ដាញសង្គមហើយមានអារម្មណ៍ថាមនុស្សគ្រប់គ្នាជោគជ័យជាងអ្នកដែរឬទេ អ្នកឃើញគេជិះឡានថ្មី អ្នកឃើញគេទិញផ្ទះថ្មី អ្នកឃើញគេដើរកម្សាន្តនៅបរទេសអ្នកឃើញគេញឹមជាមួយគ្រួសារអ្នកឃើញគេបង្ហោះរូបភាពដែលមើលទៅពោពេញដោយសុភមង្គល ហើយបន្ទាប់មក អ្នកចាប់ផ្ដើមសួរខ្លួនឯងថាហេតុអ្វីជីវិតខ្ញុំមិនដូចពួកគេ សំណួរនេះហាក់ដូចជាធម្មតាប៉ុន្តែវាជាសំណួរដែលអាចបំផ្លាញសេចក្តីសុខក្នុងចិត្តរបស់អ្នកយ៉ាងស្ងៀមស្ងាត់ការប្រៀបធៀបគឺជាចោរដែលលួចយកទាំងកម្លាំងចិត្តទំនុកចិត្តនិងសុភមង្គលរបស់មនុស្សមនុស្សភាគច្រើនមើលតែចម្ពោះដ៏ស្រស់ស្អាតរបស់អ្នកដទៃប៉ុន្តែភ្លេចថាគ្រប់មនុស្សសុទ្ធតែមានទំព័រដែលពោរពេញដោយទឹកភ្នែក អ្នកមិនឃើញយប់ដែលពួកគេគេងមិនលក់ទេ អ្នកមិនឃើញការបរាជ័យដែលពួកគេធ្លាប់ឆ្លងកាត់ទេ អ្នកមិនឃើញបំណុលការឈឺចាប់ឬការខកចិត្តដែលពួកគេលាក់នៅពីក្រោយស្នាមញញឹមនោះទេ អ្នកឃើញតែផ្លែឈើប៉ុន្តែមិនឃើញឫសដែលបានតស៊ូក្នុងដីអស់ជាច្រើនឆ្នាំ ជីវិតគឺដូចជាការរត់ម៉ារ៉ាតុងមិនមែនការរត់ប្រណាំងចម្ងាយខ្លីទេ មនុស្សម្នាក់អាចចាប់ផ្ដើមលឿនមនុស្សម្នាក់ទៀតអាចចាប់ផ្ដើមយឺតប៉ុន្តែអ្នកដែលមិនឈប់ដើរគឺជាអ្នកដែលអាចទៅដល់គោលដៅសូមកុំតូចចិត្តព្រោះអ្នកដើរយឺតជាងគេ ដើមឫស្សីត្រូវការពេលជាច្រើនឆ្នាំដើម្បីបង្កើតឫសរឹងមាំនៅក្រោមដី ក្នុងរយៈពេលនោះមនុស្សជាច្រើនគិតថាវាមិនលូតលាស់ទេប៉ុន្តែពេលឫសរឹងមាំគ្រប់គ្រាន់វាអាចលូតឡើងយ៉ាងលឿននិងខ្ពស់ជាងរុក្ខជាតិជាច្រើន មនុស្សយើងក៏ដូចគ្នា ពេលខ្លះអ្នកគិតថាខ្លួនមិនរីកចម្រើន តែការពិតអ្នកកំពុងសាងសង់គ្រឹះរបស់ខ្លួន គ្រឹះនៃចំណេះដឹង គ្រឹះនៃការអត់ធ្មត់ គ្រឹះនៃវិន័យគ្រឹះនៃការមិនបោះបង់ហើយនៅថ្ងៃមួយលទ្ធផលនឹងបង្ហាញខ្លួនដោយធម្មជាតិសូមសួរខ្លួនឯងជារៀងរាល់ថ្ងៃថាតើខ្ញុំប្រសើរជាងម្សិលមិញបន្តិចហើយឬនៅ ប្រសិនបើចម្លើយគឺបាទនោះអ្នកកំពុងដើរលើផ្លូវត្រឹមត្រូវភាពជោគជ័យមិនមែនជាការឈ្នះអ្នកដទៃទេ ភាពជោគជ័យពិតប្រាកដគឺការឈ្នះខ្លួនឯងពីម្សិលមិញថ្ងៃណាដែលអ្នកឈប់ប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃថ្ងៃនោះអ្នកនឹងចាប់ផ្ដើមរស់នៅដោយសេរី អ្នកនឹងឈប់រត់តាមការទទួលស្គាល់ពីមនុស្សអ្នកនឹងឈប់រស់ដើម្បីផ្គាប់ចិត្តអ្នកដទៃអ្នកនឹងចាប់ផ្ដើមស្គាល់តម្លៃពិតរបស់ខ្លួនសូមចាំថា អ្នកមិនកើតមកដើម្បីចម្លងជីវិតរបស់នរណាម្នាក់ទេ អ្នកកើតមកដើម្បីសរសេររឿងរ៉ាវផ្ទាល់ខ្លួន ហើយរឿងរ៉ាវនោះនឹងមានតម្លៃជាងគេនៅពេលដែលអ្នករស់នៅដោយភាពស្មោះត្រង់ចំពោះខ្លួនឯងដូច្នេះចាប់ពីថ្ងៃនេះទៅឈប់ប្រៀបធៀបឈប់មើលងាយខ្លួនឯងឈប់តូចចិត្តព្រោះអ្នកមិនដូចគេ ផ្ទុយទៅវិញចូលអភិវឌ្ឍខ្លួនឯងមួយជំហានរៀងរាល់ថ្ងៃព្រោះថ្ងៃណាដែលអ្នកផ្ដោតលើការរីកចម្រើនរបស់ខ្លួនឯងថ្ងៃនោះជីវិតរបស់អ្នកនឹងចាប់ផ្ដើមផ្លាស់ប្ដូរពីខាងក្នុងចេញមកខាងក្រៅ។